បានចឹងចៃអងចៃសួងសួរសកងយើងខ្ញុំសុំឡើងតាអនុញ្ញាតឡើងរៀបរាប់ផ្លែឈើទាំង36មុខជូនលោកមេបាពិតជាមានជោគមានជ័យពិតប្រាកដមែនអងបាពិតជាមានបានអ្វីជាបន្តត្រចះអង្ចាខ្ញុំចងយាត្រាតាមការផ្ដាំអាហាអស់លោកមេបារៀបការកូនចាញ់បឹងពោឲ្យទៅជួយកិច្ចនឹងទម្រង់ការខ្ញុំបានចំរើនប្រពន្ធឈ្មោះសុខនៅស្រុកសំបោខ្ញីខ្ញាខ្ញាខ្ញុំបានចំរើនប្រពន្ធឈ្មោះសុខនៅភូមិសំបងស្រុកសំបោខ្ញីខ្ញាសំរៀបសំរោគអភិបណ្ដាខាងជូនញោមមេបាជាទីសន្និដ្ឋានណាបងណាបាទបងឃើញថាផ្លែឈើលោកមេបាមានច្រើនណាស់មិនដឹងថាមានមួយមួយណាឈ្មោះអីទេឥឡូវបងឯងរៀបរាប់ណាច្រៀងរៀបរាប់ទៅបងអ្នកខាងណាស់គេអ្នករាប់អ្នកបេះចាអញ្ចឹងសូមលោកគ្រូភ្លេងបងច្បាស់ហើយLocal